ពីណាអ្នកមកសួរអ្នកស្រុកស្រែយើងគេសួរអ្នកស្រុកស្រែមកសួររៀតអើអ្នកស្រុកខេត្តណាខេត្តបាត់ដំបងហើយគេសួរហើយរះឆ្លងផ្លូវគូនកើតមុនអើពូតាដើរលេងអូខេចង់បានជាភាសាបរាំងបរាំងហើយនៅអង់គ្លេសសអង់គ្លេសហើយសួរទៀតបកស្រែឲ្យច្បាស់ឲ្យច្បាស់ល្មិចអាខេគូនកើតមុនអើពូតាដើរលេងគូនឯណាកើតមុនអើហ្នឹងមានតែឲ្យកើតមុនកូនអើដល់ថាម៉េចខែរះឆ្លងផ្លូវមើលចុះសិនជប់ជប់ជប់ខែរះឆ្លងផ្លូវអីទៀតសិនជប់ជប់ខែរះឆ្លងផ្លូវកូនកើតមុនអីខែរះឆ្លងផ្លូវកូនកើតមុនអីពូតាដល់លេងអើពូតាដល់លេងអញមុខប្លាក់ចង់បាននៃធៀបឬបាននៃដូចអុយនេះនេះមុខហើយប្លាក់អូនអានេះគេថាម៉េចអានេះអញនិយាយអង់គ្លេសចង់បាននៃនិយាយអង់គ្លេសជាភាសាបារាំងបានអត់បានណែហើយភាសាអង់គ្លេសក៏បានបារាំងផងអង់គ្លេសផងយ៉ាងណាខែរះឆ្លងផ្លូវគូនកើតមុនអើពូតាដល់លេងអូខេចង់បានជាភាសាបារាំងបារាំងហើយនៅអង់គ្លេសអង់គ្លេសហើយសួរទៀតបកស្រាយឲ្យច្បាស់ឲ្យច្បាស់ល្មិចអាខែគូនកើតមុនអើពូតាដល់លេងគូនឯណាកើតមុនអើហ្នឹងមានតែអើកើតមុនកូនអើដល់ម្ដងនេះគេថាខែរះឆ្លងផ្លូវកូនកើតមុនឪពូតាដល់លេងមើលថាម៉េចខ្ញុំអត់ដឹងដែរណាអាចួរលោកប៉ុន្តែនឹងគេចង់និយាយពីអីគេអត់ដឹងក៏ចង់កងរីឯងបានពាក្យហ្នឹងមកវិញអញឮគេនិយាយតតអីគេសួរអញដែរអីគេសួរអញឡើងណត់ចេះពីណាអ្នកមកសួរអ្នកស្រុកស្រែយើងគេសួរអ្នកស្រុកស្រែមកសួរទៀតអើអ្នកស្រុកខេត្តណាខេត្តបាត់ដំបងហើយគេសួរអញអត់ចេះដែរអញមកសួរហើយហើយសួរលោកទៀតទៅបាទយកចាំខ្ញុំឡើងទៅសួរលោកឲ្យហើយគូនមួយមកបានទៅណានេះនេះគូនអញយកបោឲ្យជីនេះណៃណាហើយទៅមើលមើលអឺវេទនីម្លេះចុះគុំមកចុះបាទអញដាក់មកផ្លែខ្លាំងចុះបាទអញចឹងណ៎អូខេបាទណ៎ណ៎ណ៎ចាំខ្ញុំតែខ្ញុំអូខេខាងលិចអូកង់កង់រីសាតើនេះមួយឡយទៀតខាងលិចអញ្ចឹងម៉េចវាខាងលិចខ្នោយឬបងអត់មិនបាទអូខេណ៎គេបងប្អូនណែបាយបាយកង់រីណ៎អូខ្ញុំនិយាយប្រាប់ក្រុមផ្សេងផងទៅទីតឡាណ៎កង់កង់រីតើអាយកង់រីតើអាយ